ទស្សនិកជនជាទីមេត្រីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតេប្របណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅព្រឹកថ្ងៃទី14ខែមករាឆ្នាំ2022នេះបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសជំរុញរួចរាល់ហើយនិងអំពាវនាវឲ្យជនរួមជាតិទាំងអស់ទៅចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឲ្យបានគ្រប់គ្នាដើម្បីជៀសផុតពីជំងឺឆ្លងដ៏កាចសាហាវមួយនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅព្រឹកថ្ងៃទី14ខែមករាឆ្នាំ2022នេះបានចាប់វ៉ាក់សាំងការពារជំងឺ COVID-19 រួចរាល់ហើយនៅភូមិគ្រឹះរបស់សម្ដេចនាយក្រុងតាខ្មៅជាមួយនឹងការចាក់វ៉ាក់សាំងដូសជំរុញឬដូសទី3នេះសម្ដេចតេជោហ៊ុនសែនបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នាទាំងដូសមូលដ្ឋានទាំងដូសជំរុញដើម្បីការពារខ្លួនយើងគ្រួសារយើងភូមិឃុំយើងនិងជាតិយើងសម្ដេចតេជោហ៊ុនសែនបង្ហោះរូបភាពជាមួយនឹងសារយ៉ាងដូចនេះថា2អ្នកបានហើយថ្ងៃនេះខ្ញុំនិងភរិយាចាក់វ៉ាក់សាំងដូសជំរុញដើម្បីការពារ COVID-19 គ្មានជំរឿអ្វីឲ្យល្អជាងការចាក់វ៉ាក់សាំងគួបផ្សំជាមួយវិធានការសុខាភិបាល3ការពារនិង3កុំនោះទេខ្ញុំមានកម្លាំងការពារយ៉ាងរឹងមាំនៅគ្រប់ទិសទីតែពួកគាត់មិនអាចការពារខ្ញុំមិនឲ្យឆ្លង COVID-19 បានឡើយប្រពន្ធនិងកូនកូនព្រមទាំងចៅចៅរបស់ខ្ញុំក៏មិនអាចការពារខ្ញុំបានដែរនិយាយរួមគ្មានអ្នកណាអាចការពារខ្ញុំបានឡើយគឺមានតែរូបខ្ញុំខ្លួនឯងប៉ុណ្ណោះទើបអាចការពារខ្លួនខ្ញុំបានសូមបងប្អូនជនរួមជាតិអញ្ជើញទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នាទាំងដូសមូលដ្ឋានទាំងដូសជំរុញដើម្បីការពារខ្លួនយើងគ្រួសារយើងភូមិឃុំយើងនិងជាតិយើងកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ